យើងខ្ញុំបានធ្វើរួចមកហើយនោះគឺតាក់ទងជាមួយនឹងការកែតម្រង់ខាងក្នុងផងនិងតម្រូវទៅលើកិច្ចការកែតម្រង់ទាំងឡាយដែលអង្គការពាណិជ្ជកម្មពិភពលោកនឹងត្រូវដាក់ចេញនៅពេលខាងមុខក្នុងស្មារតីនេះខ្ញុំសូមស្នើឲ្យភាគីទាំងអស់ពិនិត្យមើលបញ្ហាទាំងឡាយជាប្រព័ន្ធពោលគឺមើលព្រីទាំងមូលហើយសូមកុំមើលតែឈើមួយដើមមួយដើមដោយផ្សារភ្ជាប់ជាមួយរបៀបវារៈនយោបាយរបស់ខ្លួនការពិតគ្មានទេអត់មានអ្នកណាជួលខ្ញុំទេខ្ញុំមកដោយស្ម័គ្រចិត្តខ្ញុំមកនេះទាំងប្តីទាំងប្រពន្ធរបស់ខ្ញុំសូមច្បាប់គេចប់ហើយគ្មានសុខចិត្តខាតប្រាក់ខែដើម្បីចង់ជួបសម្ដេចដែលលោកបានអញ្ជើញមកប្រជុំនៅប្រទេសស្វីសខំស្កាត់មក 3-400 គីឡូនេះដោយសេចក្តីរីករាយអត់មានអ្នកណាបង្ខំអ្នកណាទេគឺមកដោយស្ម័គ្រចិត្តបាទពួកខ្ញុំគ្មានស្អីលើសពីប៉ុណ្្នឹងឯងមានតែមកគ្រប់គ្រងទឹកចិត្តលើកទឹកចិត្តសម្ដេចឲ្យគាត់មានកម្លាំងដើម្បីដឹកនាំប្រទេសជាតិអភិវឌ្ឍប្រទេសជាតិយើងឲ្យជឿនលឿនទៅមុខព្រោះខ្ញុំជាជនជាតិខ្មែរវាមានឧត្តមគតិមិនចោលប្រទេសជាតិរបស់យើងជនជាតិយើងសញ្ជាតិយើងទេក្មួយបានតែប៉ុណ្្នឹងបាទ
អរគុណចំពោះបងប្អូនជំនឿជាតិដែលបានអញ្ជើញមកពីគ្រប់ទីកន្លែងក៏ដូចជាក្មួយក្មួយនិស្សិតដែលបានធ្វើដំណើរវិញឆ្ងាយមកកាន់ទីនេះ